មានបញ្ហាផ្សែងពុលក្លិនអាក្រក់ក្នុងបន្ទប់ធ្វើការរបស់លោកអ្នកមែនទេក្នុងការិយាល័យរបស់លោកអ្នកកំពុងតែមានបរិយាកាសអពួរយ៉ាងខ្លាំងស្ទើរតែទ្រាំមិនបានឥឡូវនេះអស់បញ្ហាហើយអាក់ធីវអែរអូសូនបំបត្តិក្លិនអាក្រក់បំបត្តិក្លិនផ្សែងបញ្ចេញខ្យល់បរិសុទ្ធអូសូនអាក់ធីវអែរអូសូនធ្វើឲ្យលោកអ្នកមានអារម្មណ៍ស្រស់ថ្លា